លំដាប់តទៅខ្ញុំប្រកាសរណាខ្ញុំបាននឹងបានសម្ដែងនៅក្នុងអេតតកៈវិខទី10នឹងគឺព្រះមហាកច្ឆាយនៈលោកជាកំពូលលើវិខទាំងឡាយផ្នែកខាងអភិបាលចៃចិក្តីនៃព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងដោយសង្ខេបនោះឲ្យពិសដារអានឹងមិនមានពិខោណាស្មើដោយលោកទេទាំងអដ្ឋៈទាំងព្យញ្ជនៈក្នុងការដែលចែកសេចក្តីនៅពេលណាដែលព្រះគមានុភាសម្ដែងជាមេត្តាដោយសេចក្តីនៃធម៌សង្ខេបយ៉ាងណាគឺព្រះថេរៈអង្គនេះលោកអាយវេញេចៃជាក្តីដែលព្រះធម្មានុភាសម្ដែងហ្នឹងឲ្យពុះស្ដាបានហើយកាលដែលវិខហ្នឹងឯងបានទូលសួរលោកយ៉ាងណាយ៉ាងណាព្រះថេរៈដោះស្រាយជាកោបញ្ហាទៅកាលដែលវិខហ្នឹងឯងក្រាបទូលសេចក្តីនេះដល់ព្រះធម្មានុភាព្រះធម្មានុភាទ្រង់ត្រាស់ថាបើសិនជាអ្នកទាំងឡាយសួរសេចក្តីនេះចំពោះតថាគតតថាគតក៏គង់វិសាជនាឆ្លើយដូចជាកច្ឆាយនៈចឹងដែរនឹងចឹងព្រះអង្គទ្រង់សរសើរដោយអនេកបរិយាយចំពោះព្រះមហាកច្ឆាយនៈហ្នឹងចឹងទាំងដូច្នេះប្រកាសណាគុណម្ចាស់ទាំងដែលអាចមានឧបនិស្ស័យក្នុងព្រះពុទ្ធសាសនាយ៉ាងណាយ៉ាងណាទៅតាមអធិស្រ័យទៅតាមឧបនិស្ស័យមានអីដើម្បីយើងចង់ឲ្យមនុស្សដូចគ្នាមានអីដើម្បីយើងចង់ឲ្យមនុស្សយ៉ាងនេះយ៉ាងនោះតាមការគិតរបស់យើងទៀតបើតាមពិតនៃបរមត្ថធម៌ហ្នឹងវាអញ្ចឹងហើយនោះប្រកាសណាគុណម្ចាស់អាចមានឱកាសពួនឲ្យផុតពីសង្ខារបានដោយអំណាចបញ្ញាណាទៀតអញ្ចឹងបើមិនមានបញ្ញាទេក៏រមែងនៅប្រកាយប្រកាន់ក្នុងសត្វនិងសង្ខារទៅតាមតណ្ហាទៅតាមសេចក្តីប្រាថ្នាត្រូវការចង់ឲ្យយ៉ាងនេះហើយចង់ឲ្យយ៉ាងនោះកុំឲ្យវាយ៉ាងនេះកុំឲ្យវាយ៉ាងនោះនឹងគឺมันអាចគេចផុតអំពីសង្ខារធัวទេរមែងទៅតាមប្រសែនៃវត្តដាក់ប្រជាប់ក្នុងវត្តដាក់នឹងហើយក្រសែនៃវត្តៈក៏មិនផុតចាកអំពីជាតិជរានិងមរណៈកណារគុណម្ចាស់ទៀតអាចតំបីគុណម្ចាស់ញាតិញោមបងប្អូនទាំងអស់នឹងឯងមានទីកន្លែងពួនសំងំបានផុតចាកនៅសង្ខារធัวព្រោះតែមានបញ្ញាអប់រំចម្រើនឃើញសង្ខារធัวក៏ប្រទៅតាមហេតុតាមបច្ច័យហើយក៏មិនហួងហែងមិនចាត់ចែងមិនមានបំណងកែប្រែនៅសង្ខារធัวដែលមានចំពោះបុគ្គលបញ្ញាផ្សេងផ្សេងនឹងម្ល៉េះហើយគឺថាវាអាចដើម្បីដូចគ្នានៅក្នុងបរមត្តធัวទៀតដែលប្រតិជាវត្តដាក់យ៉ាងណាគឺអាចមិនខុសគ្នាទេនៅក្នុងរឿងវត្តដាក់នៃបកគលម្នាក់ម្នាក់ដែលប្រតិទៅក្នុងការដែលមានកិលេស
នាំឲ្យធ្វើកម្មហើយនាំឲ្យមានវិបាកធម្មតាគឺថាជាការប្រព្រឹត្តទៅនៃវត្តដាក់ដូច្នេះការប្រព្រឹត្តទៅនៃវត្តដាក់ផុតចាកបច្ច័យនោះពុំមានឡើយព្រោះថារឿងវត្តដាក់គឺជារឿងប្រព្រឹត្តទៅដោយបច្ច័យហើយនឹងគឺសัพពច្ចយាធម្មនេះគឺជាពុទ្ធធម៌ដែលប្រព្រឹត្តទៅដោយបច្ច័យចឹងកណាគុណម្ចាស់នឹងមាននៅឆ្ងល់នៅសង្ស័យអីក្នុងបកលទាំងឡាយហ្នឹងថាម៉េចបានវាអញ្ចឹងម៉េចបានជាយ៉ាងហ្នឹងទេទៀតតាមពិតអត់មានសត្វបកលណាអញ្ចឹងយ៉ាងហ្នឹងដើម្បីនឹងតតែងសភាវៈអីអីដើម្បីខ្លួនឯងទេប្រសត្វបកលមិនមានតែនេះជាការប្រព្រឹត្តទៅដោយបរមត្ថធម៌ប្រហែលបច្ច័យប៉ុន្តែរឿងសំខាន់បកណាគុណម្ចាស់ហ្នឹងមិនមែនដើម្បីបានអីអំពីសត្វបកលឬថាដើម្បីសម្រាប់តាមតណ្ហាហើយផុតទុកទេព្រោះតណ្ហានាំទៅរូវត្តដាក់កុំសង្ឃឹមកុំប្រាថ្នាថានឹងបានសុខដោយសម្រាប់ទៅតាមតណ្ហាតែការដែលពិតការដែលសំខាន់កណ្ដាលគុណម្ចាស់នឹងឯងរំដោះខ្លួនចេញពីសង្ខារពួនសំណំក្នុងព្រះនិព្វានទាំងនិរោធនៃផុតចាកពីសង្ខារធោនឹងទៅជាបរមសុខដែលជាទីផុតនៃទុកចំពោះប្រវត្តិរៀបរាប់នៃព្រះថេរៈក៏ចាប់ផ្ដើមអំពីព្រះសាសនានៃព្រះសម្មាសម្ពុទ្ធបតមត្តរៈមកលោកបានមានជាតិកំណើតកើតជាអ្នកមានទ្រព្យសម្បត្តិច្រើនហើយក៏បានស្ដាប់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហើយក៏មានអធិស្ឫយពេញចិត្តនិងតំណែងតំណែងដូចតែបានសម្ដែងមកនឹងព្រះបានជួបប្រទេសនៅការស្ថាបនាតែងតាំងភិក្ខុមួយអង្គដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធបតមត្តរៈនឹងឯងក្នុងតំណែងដែលថាលើភិក្ខុទាំងឡាយផ្នែកខាងចែកជាក្តីដែលព្រះដ៏មានវិភាកនឹងសម្ដែងខ្លីៗជាមេត្តិកាអីហ្នឹងគឺថាឲ្យពិសដាបានបរិបោបរិស័ទដោយអដ្ឋៈនឹងជាជាអ្នកអត់មានពីខុសណាស្មើដូចឡើយអញ្ចឹងហើយគឺលោកហ្នឹងពេញចិត្តពេញអធិស្ឫយអញ្ចឹងបានបំពេញនៅបុណ្យកុសលដោយការធ្វើមហាទានប្រមាណជា7ថ្ងៃដោយសេចក្តីរំពឹងថាគឺជាតំណែងដ៏ធំអញ្ចឹងហើយកាលដែលព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបដោយញាណរបស់ព្រះអង្គជ្រាបសពគ្រប់ពុំមានចន្លោះចឹងទៅក៏ព្យាករថានឹងត្រូវបានសម្រេចក្នុងមួយសែនផែនដីតទៅមុខហ្នឹងគឺមានព្រះជាអ្នកស្រីព្រះសមណគោតមត្រាស់ដឹងឡើងក្នុងលោកហ្នឹងក៏បានតំណែងហ្នឹងក្នុងសាសនាព្រះសម្ពុទ្ធអង្គសមណគោតមក្នុងពេលហ្នឹងដែរក៏មានការរៀបរាប់ប្រវត្តិរបស់លោកខ្លះដែលលោកបានសម្ដែងតាល់ខ្លួនលោកនៅក្នុងអបទានដែលមានការរៀបចំនៅទីកន្លែងមួយសម្រាប់តម្កល់នៅផ្កាឈើក្នុងព្រះគុណកតដែលវិចិត្រទៅដោយកៅផលិតនឹងក្នុងព្រះគុណកតនៃព្រះសម្មាសម្ពុទ្ធបតមត្តរៈហ្នឹងក៏ឈ្មោះថាជាព្រះចែកដីដែរនឹងប៉ុន្តែព្រះចែកដីនេះមិនមែនព្រះចែកដីតម្កល់ព្រះអភិធិទ្ធទេព្រោះព្រះសម្ពុទ្ធមិនទាន់បរិនិព្វានប៉ុន្តែដែលឈ្មោះថាចែកដីដោយសេចក្តីថាជាទីកន្លែងគួរបូជាព្រះគុណកតរបស់ភិក្ខវីព្រះសម្មាសម្ពុទ្ធបតមត្តរៈហ្នឹង
គាត់បាននៅកៅផលិតមួយដ៏ធំតម្កល់នៅទីកន្លែងមួយដែលសំគាល់សម្រាប់ពពួកជនទាំងឡាយហ្នឹងតម្កល់នៅផ្កាឈើដូចជាដល់ព្រះតមានរាជាដែលជាផ្កាឈើក៏អូបក៏អូបទាំងឡាយហើយក៏មានការបិទនៅប្រគន្ធកត់របស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅដោយមាសហើយក៏មានការលើកឡើងនៅឆាប់បាំងផ្កាយព្រះតមានរាជាហើយក៏មានឱកាសខ្លះដែលបានសាងឡើងនៅផ្លិតបក់ថ្វាយព្រះសម្ពុទ្ធជាម្ចាស់មកប្រកម្មទាំងអស់នេះឯងដែលព្រះសម្មាសម្ពុទ្ធបតមុត្តរៈទ្រង់បានព្យាករថាតទៅអនាគតខាងមុខគាត់នឹងត្រូវបានជាទេវរាជគឺជាស្ដេចលើទេវតា10កាប់ផែនដីជាប់តគ្នានឹងបានធ្វើទៅជាទេវរាជគឺជាស្ដេចនៃទេវតានឹងហើយក្នុងការដែលបានបដិសន្ធិក្នុងកំណើតជាមនុស្សតទៅនឹងបានជាស្ដេចដាច់ចមានឈ្មោះថាបភិសរៈចាំតែហើយកាលដែលនៅជាទេវតានឹងព្រះសម្មាសម្ពុទ្ធបតមុត្តរៈនឹងជាកោថាមានពលឺចេញអំពីកាយនៃទេវតាដែលជាទេវរាជដែលធ្វើជាទេវរាជចាប់តគ្នា10កាប់នឹងមានពលឺចេញពីកាយ100យោទាំងទេវតានឹងហ្នឹងគឺជាប្រវត្តិខ្លះខ្លះរបស់ព្រះមហាកច្ឆាយណៈនឹងហើយក្នុងការដែលព្រះសម្មាសម្ពុទ្ធបតមុត្តរៈមួយព្រះអង្គនឹងក្នុងកាប់មួយនឹងបរិនិព្វានទៅផែនដីនឹងពុំមានព្រះសម្មាសម្ពុទ្ធ30000ផែនដីទាំងគឺពុំមានព្រះសម្មាសម្ពុទ្ធអង្គណាបានត្រាស់ដងឡើងក្នុងលោកឡើយក្នុងឱកាសនឹងឯងជាសញ្ញាកាប់ជាប់តគ្នា30000 30000ទាំងច្រើនណាស់ដែលជាឱកាសទុតិគឺបានសេចក្តីថាពុំមានព្រះសម្មាសម្ពុទ្ធបានត្រាស់ចឹងរហូតមកដល់ព្រះសម្មាសម្ពុទ្ធសុមេធៈដែលរាប់អំពីផតកាប់យើងនឹងត្រឡប់ទៅក្រោយមាន70000កូនាទានរៀបរាប់អំពីប្រវត្តិរបស់ព្រះមហាកច្ឆាយណៈក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធសុមេធៈក្នុងកាលនោះលោកបានកើតជាអ្នកមាននៅវិជ្ជាឯងហោះបានទៀតដែលហៅថាវិជ្ជាធោអ្នកត្រួតត្រងនៅវិជ្ជាឬយើងហៅថាវិជ្ជាធោហ្នឹងហោះតាមព្រៃដែនដីដែលមានផ្កាឈើហើយក៏បានជួបព្រះសម្មាសម្ពុទ្ធសុមេធៈដ៏រុងរឿងមានសេចក្តីជ្រះថ្លាតាមឧបនិស្ស័យដែលមានមកក៏បានត្រឡប់ទៅបាននៅផ្កាកណិកាយកមកបូជាដល់ព្រះសម្មាសម្ពុទ្ធដោយអំណាចនៃការបូជាចំពោះព្រះពុទ្ធព្រមដោយសេចក្តីជ្រះថ្លាទាំងមិនស្គាល់នៅទុក្ខតិឡើយហើយរហូតមកក្នុងការកសាងនៅព្រះចេតិយនៃព្រះកស្សបៈទសពលក្នុងការដែលកសាងព្រះចេតិយទៅដោយដុំមាសក៏ជាព្រះចេតិយដែលមានរង្វង់មួយយោជន៍កម្ពស់មួយយោជន៍
រឿងមួយយោជនេះមិនប្រកាសជា16គីឡូទេទៀនយោជខ្លះ8គីឡូយោជខ្លះមានតែ4គីឡូទេហើយយោជកម្ពស់នោះក៏រឹតតែតិចណាស់ទៅទៀតហើយហ្នឹងមិនប្រកាសជាថាឲ្យតែយោជសិតតែ16គីឡូទេនឹងក្នុងការដែលបានកើតជាអ្នកមាននៅសម្បត្តិម្នាក់ក្នុងក្រុងពារាណសីហ្នឹងក៏បានយកនៅដុំមាសកសាងដុំមាសមួយដុំធំយកមកកសាងនៅព្រះចេតិយនៃព្រះកស្សបៈទសពលសម្មាសម្ពុទ្ធហ្នឹងក៏មានសេចក្តីត្រូវការប្រាថ្នាឲ្យបាននៅពួរសម្បល់ស្អាតល្អដូចជាពួរសម្បល់នៃមាសក្នុងពេលហ្នឹងចឹងរៀបរាប់ដំណើរប្រព្រឹត្តទៅនៃបុណ្យកុសលគ្រាន់តែជាចំណុចសំខាន់ខ្លះៗតែប៉ុណ្ណោះលោកក៏ចុះជាអំពីតុសិទ្ធភពទាំងក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក៏បដិសន្ធិក្នុងត្រកូលព្រាហ្មណ៍កាចាយណៈកោទាំងនៅក្នុងអុចេនីនគរអុចេនីនេះនៅអំពីខាងត្បូងទាំងខាងត្បូងណាក្រុងកៅសំពីត្បូងក្រុងសាកេតត្បូងក្រុងពារាណសីនឹងទៅទៀតឆ្ងាយដែរនឹងអុចេនីហ្នឹងកើតក្នុងតកូលព្រាហ្មណ៍ឪពុករបស់លោកហ្នឹងជាប្រោហិតរបស់ព្រះបាទចន្ទបច្ចោតចន្ទបច្ចោតហ្នឹងជាព្រះរាជានៅអុចេនីនគរហ្នឹងឪពុកហ្នឹងជាព្រាមប្រោហិតទៅហើយម្ដាយរបស់លោកដែលជាភរិយារបស់ប្រោហិតកាចាយណៈកូតហ្នឹងម្ដាយហ្នឹងម្ដាយរបស់ព្រះមហាកាចាយណៈហ្នឹងណាទីណាម្ដាយហ្នឹងមានឈ្មោះថាចន្ទនៈបតុមីម្ដាយឈ្មោះពិរោះណាទីចន្ទនៈបតុមីមានញោមស្រីស្រីណាឈ្មោះចឹងទេចន្ទនៈបតុមីផ្កាឈូកហ្នឹងផ្កាឈូកហ្នឹងដូចជាប្រចាំទៀតហ្នឹងចន្ទនៈបតុមីម្ដាយរបស់ព្រះមហាកាចាយណៈណាហ្នឹងនៅពេលដែលលោកប្រសូតចាក់ផ្ទៃនៃព្រះមាតាហ្នឹងមកមានពួរសម្បល់សំដូចជាក្តីប្រាថ្នាគឺថាដូចមាសសុទ្ធចឹងហ្មងទៀតមាសពួរយ៉ាងម៉េចគឺសម្បល់លោកពួរអញ្ចឹងមនុស្សយើងសពថ្ងៃមិនដែលមានទេឬក៏មានដែរតែខ្ញុំមិនដែលឃើញក៏មិនដឹងហើយពួកដូចមាសកើតមកអញ្ចឹងម្ល៉េះអីពួកញាតមានមាតាបិតាជាដើមហ្នឹងដឹងថាកូនហ្នឹងកើតមកនាំយកឈ្មោះមកជាមួយក៏ដាក់ឈ្មោះថាកញ្ញណៈកញ្ញណៈភាសាបាលីទាំងប្រែមកថាមាសហ្នឹងកញ្ញណៈហ្នឹងប្រែមកថាមាសដាក់ឈ្មោះមាសយ៉ាងហ្មងកូនមាសកូនមាសមាសភាសាខ្មែរយើងប៉ុន្តែពេលហ្នឹងលោកឈ្មោះកញ្ញណៈក្រោយមកសព្រះមចារីហៅលោកទៅតាមត្រកូលកាចាយណៈនៅពេលដែលបេដាអស់ជីវិតទៅដែលគាត់បានរៀននៅចំណេះវិជ្ជាទៅតាមណាព្រាហ្មណ៍
រៀននៅកម្ពីព្រាមមុនរបស់ព្រាមនឹងចេះសពចេះត្រង់អញ្ចឹងរហូតដល់បានទៅជាប្រោខិតតំណតកូលអំពីបៃតាទៅជាប្រោខិតរបស់ព្រះបាទចន្ទបច្ចោតនឹងលបីឬសោះសាយនៅប្រកតស័ព្ទប្រកតគុណនៃព្រះសម្មាសម្ពុទ្ធបរមសាស្តាថាព្រះអង្គទ្រង់ត្រាស់ដឹងដោយប្រពៃចំពោះព្រះអង្គព្រះអង្គបរិសុទ្ធនៅកិលេសពុំមានសេះសល់ក្នុងសន្តានហើយបានជាសាស្តាលើមនុស្សនិងទេវតាទាំងឡាយជាដើមអញ្ចឹងទៅលបីសោះសាយទៅព្រះរាជាមានឧបនិស្ស័យនិងព្រះសម្មាសម្ពុទ្ធទៀតក្នុងកាលនោះព្រះរាជាចាំតែបច្ចោតណាទៀតព្រះរាជាក៏បានរៀបចំចាត់ចែងដើម្បីឲ្យព្រាមបារោហិតនឹងឯងទៅអារតនីព្រះភិក្ខុវីព្រះសម្មាសម្ពុទ្ធដើម្បីស្ដេចយាងមកកាន់ឧជានីនគរបានថ្វាយបង្គំព្រះអង្គបានស្ដាប់ប្រធូរចង់ស្ដាប់ប្រធូរណាស់នឹងក្នុងកាលនោះព្រះមហាកចាយណៈដែលនៅជាបរោហិតរបស់ព្រះរាជាហ្នឹងនៅជាបរោហិតទៀតទទួលស្ដាប់បង្គាប់ព្រះរាជាប៉ុន្តែសុំសំណូមពរសុំសំណូមពរថាខ្ញុំម្ចាស់ចង់បួសខ្ញុំម្ចាស់ចង់បួសបើបានទៅកល់ព្រះសម្មាសម្ពុទ្ធខ្ញុំម្ចាស់សុំបួសព្រះរាជាថាអ្នកធ្វើយ៉ាងម៉េចក៏ធ្វើទៅបួសក៏បួសទៅឲ្យតែអរតនីព្រះរាមានភីសូមឲ្យព្រះអង្គទ្រង់ស្ដេចជាងមកនគរយើងនេះនឹងអញ្ចឹងទៅព្រាមដែលជាបារោហិតហ្នឹងដែលជាព្រះកចាយណៈហ្នឹងនាំព្រាមដតី7នាក់ទៀតហ្នឹងទៅធ្វើដំណើររហូតដល់ក្រុងសាវត្ថីទៀតក្នុងការដែលបានក្រាបថ្វាយបង្គំព្រះរាមានរភិយហើយទូលសួរនៅធัวដែលជាសម្មាទិដ្ឋិសម្មាទិដ្ឋិឬការយល់ត្រូវហ្នឹងតែដោយហេតុយ៉ាងម៉េចបើពេទ្យព្រះអង្គដល់ចម្រើនសូមព្រះអង្គទ្រង់ប្រាស់សម្ដែងឲ្យទៀនអានឹងទូសູ່ព្រះអង្គអំពីរឿងសម្មាទិដ្ឋិណាទៀនសម្មាទិដ្ឋិគឺការយល់ត្រូវក្នុងទីនេះដែលព្រះមហាកច្ចាណៈទូសູ່ព្រះរាមានុភិយនឹងព្រះរាមានុភិយព្រះអង្គទ្រង់វិសាជនីឆ្លើយពីរោះណាស់អំពីការដែលព្រះកច្ចាយណៈសាសួរនៅក្នុងរឿងសម្មាទិដ្ឋិសម្មាទិដ្ឋិដោយប្រការយ៉ាងណាដែលហៅថាសម្មាទិដ្ឋិហ្នឹងការយល់ត្រូវនឹងបានជួបព្រះព្រះរាមានុភាព្រះអង្គទ្រង់វិសាជនីថាទ្វយនិសតោខោយ៉ាងកច្ចាណៈលោកោយេភុយយេណអតតញ្ជេវណតតញ្ជាមនេកចានៈសត្វលោកនេះច្រើនតែអាស្រ័យនៅសភាពយល់ខុសនឹងពីរយ៉ាងសត្វលោកនឹងយល់ខុសថាសត្វលោកនឹងមានក្នុងបច្ចុប្បន្ននឹង
ហើយដំណើរទៅកាន់បរលោកហ្នឹងក៏មានក្នុងបរលោកទៀតដោយសាសតៈតិហ្នឹងម្យ៉ាងទៅហើយសភាពនៃការយល់ខុសម្យ៉ាងទៀតហ្នឹងយល់ថាសត្វលោកហ្នឹងមានក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែរមែងស្លាប់ទៅហ្នឹងសូន្យពុំមានក្នុងបរលោកហ្នឹងឡើយសត្វលោកហ្នឹងណាច្រើនតែអាស្រ័យនៅភាវៈពីរយ៉ាងហ្នឹងក្នុងទីនេះគឺព្រះអង្គសម្ដែងសត្វលោកដោយយេភីយេអ្នកហ្នឹងគឺគាត់ថុចជន់ទៅព្រះរាជបកុលលោកអត់មាននៅសភាពយល់ខុសពីរយ៉ាងហ្នឹងទេព្រះអង្គទ្រង់ថាសម្ដែងបន្តទៅថាលោកសមុទ្ធិយាងចក្ខោកច្ចណៈយថាភូតังសមបញ្ញាយបសតោយាលោកេណភិតាសាណហោតិមនេកច្ចណៈសេចក្តីយល់ឃើញថាសត្វស្លាប់ទៅសូន្យនេះរមែងមិនមានដល់បុគ្គលដែលបានឃើញការកើតឡើងនៃលោកដោយបញ្ញាដ៏ប្រពៃតាមពិតលោកនិរោធាំងខោកច្ចណៈយថាភូតังសមបញ្ញាយបសតោយាលោកេអភិតាសានហោតិមនេកច្ចណៈសេចក្តីយល់ឃើញថាសត្វលោកនឹងមានហើយស្លាប់ទៅជាសត្វលោកទៅកាន់បរលោកស្ទុះទៅកើតទៀតហ្នឹងសេចក្តីយល់ឃើញអញ្ចឹងរមែងមិនមានដល់បុគ្គលដែលបានឃើញអំពីការរលត់ទៅនៃលោកដោយបញ្ញាដ៏ប្រពៃតាមពិតគូបាយុបាទាននីភិនិវេសៈភិនិពន្ធោខ្វាយ៉ាងកច្ចណៈលោកកោយេភុយេណៈមនេកច្ចណៈសត្វលោកនេះច្រើនតែជាប់ជំពាក់ទៅដោយឧបាយគឺសេចក្តីប្រកាន់និងឧបាទានគឺសេចក្តីប្រកាន់មាំដោយអភិនិវេសៈនឹងសត្វលោកនឹងច្រើនអញ្ចឹងតញ្ញាយ៉ាងខោកច្ចណៈឧបាយុបាទានังតញ្ញាយ៉ាងឧបាយុបាទានังចេតសោអភិដ្ឋានังអភិនិវេសានុសិយังអ្នកឧបេតៈអ្នកឧបាទិយតៈនេថថាតេអបតាមេតេមនេកច្ចណៈចំណែកខាងអរិយសាវកវិញមិនបានចូលទៅដល់មិនបានប្រគៀកប្រកាន់មិនបានអធិដ្ឋាននៅឧបាយនិងឧបាទាននៅសេចក្តីប្រកាន់មាំដោយការប្រកាន់មាំនៅអនុស័យកិលេសនោះនោះដោយការតាំងទុកក្នុងចិត្តនឹងថាថាអញថាជារបស់អញហើយនឹងអរិយសាវកហ្នឹងមិនបានចូលទៅប្រគៀកប្រកាន់ដោយសេចក្តីប្រកាន់ព្រោះតែមានអនុស័យហ្នឹងថាអញថាខ្លួនរបស់អញឡើយព្រះរិយសាវកនឹងខុសអំពីបឋិជននឹងចឹងតែហើយព្រះអង្គទ្រង់ថាសម្ដែងបន្តទៅអំពីរឿងបញ្ហាសមាធិធិនឹងថាទុក្ខមេវៈឧបច្ចមាននឹងឧបច្ចតិឧបាទានខន្ធទុកកាលដែលកើតឡើងគឺត្រូវតែកើតទុក្ខនិរុច្ចមាននឹងនិរុច្ចតិឧបាទានខន្ធទុកកាលដែលរលត់គឺត្រូវតែរលត់អ្នកកੰថតេអ្នកវិជ្ជាចិត្តព្រះរាជសាវកនឹងអត់បានសង្ស័យអត់បានលឿងឆ្ងល់ក្នុងការកើតនិងការរលត់នៃឧបាទាននៅខណ្ឌនោះឡើយយ៉ាងនេះទានប្រកដីក្នុងជីវិតប្រចាំថ្ងៃមិនថាក្នុងការប្រញាប់សត្វបកុលណាទេគឺមានតែការកើតនិងការរលត់នៃឧបាទាននៅខណ្ឌទុកតែប៉ុណ្ណោះដែលជាអនត្តាគូខណ្ឌគូក្រោតគូបកាយប្រកាន់នឹងបកុល
នេះនោះទេទៀតនឹងអញ្ចឹងហើយអបរបច្ចយាញាណមេវសអេតហតេញាណរបស់អរិយសាវកនោះរមែងមានក្នុងឧបាទានខណ្ឌទុកយ៉ាងនេះដោយមិនមែនជាការដែលបានចាក់ឆ្លុះត្រាស់ដឹងនឹងដោយសារអ្នកដតីទេអបរបច្ចយាអត់មែនមកពីអ្នកដតីទេនៅការចាក់ឆ្លុះត្រាស់ដឹងក្នុងឧបាទានខណ្ឌទុកនោះគឺដោយសារញាណគឺបញ្ញារបស់អរិយសាវកនោះខ្លួនឯងផ្ទាល់នឹងអបរបច្ចយាញាណមេវសអេតហតេមនេកចានៈសម្មាទិដ្ឋិមានដោយប្រការយ៉ាងនេះឯងនឹងព្រះអង្គសម្ដែងពីរឿងសម្មាទិដ្ឋិឯហ្នឹងណាទៀតនឹងហើយបានព្រះអង្គទ្រង់តសម្ដែងបន្តទៅអំពីរឿងថាលោកសមុទ្ទយំគឺការកើតឡើងនៃលោកដោយអំណាចអវិជ្ជាជាបច្ច័យនាំឲ្យកើតសង្ខារសង្ខារជាបច្ច័យនាំឲ្យមានវិញ្ញាណវិញ្ញាណនាំឲ្យមាននាមរូបនិងនាំឲ្យមានជាតិជ្រាមរណៈនិងសេចក្តីទុក្ខហើយព្រះអង្គសម្ដែងពីលោកនិរោធគឺការរលត់ទៅនៃលោកព្រោះការរលត់អស់មិនមានសេចក្ដីសល់នៅអវិជ្ជានោះពីសង្ខារគឺកម្មក៏ពុំមានវិញ្ញាណនាមរូបក៏មិនមាននឹងអញ្ចឹងព្រះអង្គសម្ដែងសព្វគ្រប់ទៅក៏បានសម្រេចនៅព្រះរហត្តផលអស់អាសវៈកិលេសមួយអន្លើទៅដោយព្រាមដែលជាបរិវារ7អ្នកទៀតក៏បានឧបសម្បទាជាអេហិហិខព្រះអង្គទ្រង់ប្រទានដោយអំណាចនៃការប្រទានជាភិក្ខុឧបសម្បទាជាអេហិនេះអេហិភិក្ខុហ្នឹងសក់អីក៏វែងបណ្ណាបណីក៏បាត់អស់ទៅនៅប្រមាណជា2ធ្នាប់ហើយនឹងក្លេយ៉ាងទៅពុកម៉ាត់ពុកចង្កាយអស់ទៀតហើយសម្ពុតការសោលភោះក៏សម្រេចបានដែលជាទឹកដោយបាទគឺជាបុណ្យរបស់លោកទាំងអស់នឹងដែលបានបំពេញមកចឹងដូចជាព្រះធិរៈដែលមានវស្សា60វស្សាជាធម្មតាហើយចឹងរួចទៅកាលដែលជាប់កិច្ចក្នុងព្រះសាសនាព្រោះឧបនិស្ស័យនៃបញ្ញាក៏បានទូលអារាធនាព្រះភិក្ខវីព្រះសម្មាសម្ពុទ្ធដើម្បីស្ដេចយាងទៅកាន់អុជេនីត្បិតព្រះរាជាចន្ទបច្ចោតចង់បានស្ដាប់ប្រធូរចង់បានថ្វាយនៅបច្ច័យ4ក្នុងកាលនោះព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ជ្រាបនៅកិច្ចទាំងពួងដោយសព្វគ្រប់នឹងកិច្ចដែលគួរទ្រង់យាងទៅហើយនឹងមិនគួរយ៉ាងណាព្រះរាមភិយមានព្រះពុទ្ធរេកាប្រាស់ថាមនីលកច្ចានៈអ្នកចូលទៅកាន់អុជេនីនគរដោយខ្លួនលោកចុះព្រះរាជានឹងជ្រះថ្លាជាពស់លោកពុំខានឡើយព្រះមហាកច្ចានៈបានជ្រាបថាព្រះដ៏មានព្រះភិយពុំអាចដើម្បីនឹងមានប្រពុតរិកាផ្លាស់ប្ដូរយ៉ាងណាគ្រាន់តែប៉ុណ្ណឹងលោកក៏ថ្វាយបង្គំព្រះរាមាភិភិយធ្វើបតិសិនទៅកាន់អុជេនីនគរជាមួយនឹងព្រះអរហន្ត7អង្គទៀតដែលជាអេហិភិក្ខុដូចគ្នានិមន្តទៅដល់មេត្តភូមិរបស់លោកចូលទៅកាន់ជនបទឈ្មោះនាលិនាលិក្រៀមនៅក្នុងនិគមនឹងមានសិទ្ធិធីតា2នាក់នៅនាលិក្រៀមជនបទនៃនគរអជេនីនឹងណាទៀតមានសិទ្ធិធីតាគឺកូនស្រីសិទ្ធិ2នាក់ប៉ុន្តែកូនស្រីសិទ្ធិម្នាក់នឹង
ពុកម្ដាយស្លាប់អស់ទៅទៅជាកំសត់កំរក្រីក្រតោកយ៉ាទៀតហ្នឹងសង្ខារធัวដែលផ្លាស់ប្ដូរប្រែប្រួលមិនអាចតែនៃថាមានអីជារបស់ខ្លួនកំពើចំពោះតែត្រាប់សម្បត្តិខាងក្រៅសំដីតែថាខាងបញ្ញកៈនេះក៏មិនថិតថេរមិនទៀងទាត់ដើម្បីនឹងថាជារបស់យើងក្នុងសភាវៈណាមួយឡើយដូចជាផែនដីអីអញ្ចឹងមានតាំងអំពីបឋមកាត់មកក៏កើតមករហូតមកដល់សព្វថ្ងៃនឹងទៅទល់គ្នានឹងការវិនិច្ឆ័យវិន័យដោយភ្លើងមិនអាចដំដីថាផែនដីត្រង់នេះផែនដីត្រង់នោះជារបស់បុគ្គលណាឡើយអញ្ចឹងទៀតដូច្នេះឯងគឺថាការនេះក៏គ្រាន់តែអាស្រ័យអត្តភាពមួយអត្តភាពមួយអត្តភាពព្រឹត្តទៅក្នុងវត្តដាក់ហើយដែលបាននៅអត្តភាពជាមនុស្សនេះសំឱកាសនឹងពេលវេលាដែលបានជួបប្រធូលក៏មានការកសាងនៅក្បូនឬថាជាទូកដើម្បីចិញ្ចាអំពីដំណើរនៃវត្តដាក់មិនអាចដើម្បីនឹងថាជាប់ជំពាក់និងប្រកាន់វ័យវ័យថាជារបស់យើងហើយឲ្យបានសុខឲ្យបានសមតាមបំណងឡើយព្រោះថាការនេះវ័យវ័យដែលជាសង្ខារធัวកើតហើយមានការវិនិច្ឆ័យទៅជាម្ចាស់តែប៉ុណ្ណោះឬឃើញឲ្យបានច្បាស់ជាលក្ខមកចាត់ប្រកាសជានៅក្នុងសភាវៈធម៌ក្នុងជីវិតប្រចាំថ្ងៃអានឹងចឹងដូចជាសិទ្ធិធីតាដែលស្បតែស្ដុកស្ដំកក្រឹកកក្រែងដោយបរិវារដោយញាតដោយទ្រព្យសម្បត្តិនឹងយ៉ាងណាក៏ខ្លាយទៅជាអ្នកកំសត់នៅមានអ្នកបំរើម្នាក់ដែលធ្លាប់ទំនុកបម្រុងដៃបាយថែរសាដែលជាមេដោះនឹងទទួលបន្ទុកផ្ដាំផ្ញើអំពីឪពុកម្ដាយថែទាំកូនស្រីសំដីក្រីក្រលំបាកយ៉ាងណាក៏នៅជាមួយនឹងថាកូនស្រីនឹងទៅស្រឡាញ់បីបងថែរសាគ្រប់គ្រងសពកិច្ចការងារអញ្ចឹងទៅប៉ុន្តែកូនស្រីសិទ្ធិមួយទៀតនឹងនៅក្នុងតំណែងស័ក្តិយុសស្ដុកស្ដំសម្បត្តិញាតិនិតនឹងអញ្ចឹងនៅមន្តំដែលសម្បត្តិត្រប់ដែលមិនទាន់វិនិច្ឆ័យនោះព្រះថេរៈទាំង8អង្គនិមន្តបណ្ឌបាទនៅនាលក្រៀបនឹងទាននិមន្តទៅនិមន្តទៅស្រាប់តែទៅដល់ស្ទៀងកូនស្រីដែលកំសត់នោះដែលក្រនោះបណ្ឌបាទនិមន្តឈួតថ្មឹងអញ្ចឹងទៅនៅពីមុខផ្ទះស្រាប់តែនាងឯនោះនឹកជ្រះថ្លានឹងព្រះថេរៈមិនសូវឯណាដើម្បីនឹងបានជួបលោកតាមទំនងដូចជាមិនដែលបានជួបផងទេទើបតែផ្ដើមដំបូងហើយដែលព្រះមហាកច្ឆាយណៈនិងព្រះថេរៈ7អង្គទៀតនិមន្តទៅហ្នឹងចាំប៉ុន្តែឧបនិស្ស័យមានទៀតហើយក៏ជ្រះថ្លាប៉ុន្តែមិនដឹងបានអីដើម្បីធ្វើជាផត្តាហាប្រកេនលោកសក់មានទៀតមានសក់វែងលាយស្អាតហ៎ហើយនាងស្រីដែលជាកូនសិទ្ធិអ្នកមានហ្នឹងមានមែនប៉ុន្តែខ្វះសក់ធ្វើបន់មកហ្នឹងវាមិនគ្រប់កន្លែងហ្នឹងខ្វះសក់រយរយរាងរាងហើយតែឯងទៅបញ្ជូនអ្នកបម្រើហ្នឹងឲ្យមកទិញសក់កូនស្រីដែរកូនស្រីជាថៃដែរអ្នកក្រហ្នឹងឲ្យមករួយកាហបណៈក៏មិនលក់អញអត់ទៅអញមិនលក់ឲ្យសក់ឲ្យមកប៉ុនកាហបណៈក៏អញមិនជ័យលក់ឲ្យបណ្ណាក៏តែមិនលក់សក់ហ្នឹងអញ្ចឹងស្រឡាញ់សក់ហ្នឹងមិនលក់ទេហើយនៅជិតចង់បានសក់នាងនឹងយកទៅក្រងយកទៅពាក់ខ្លួនឯងវាអត់សក់
ស្រាប់តែដល់ពេលហ្នឹងនឹកចង់បានចង្ហាន់បិណ្ឌបាតថ្វាយដល់ព្រះថេរៈមហាកច្ឆាយនៈណាទាំង8អង្គហ្នឹងមិនដឹងធ្វើម៉េចក៏ចូលទៅក្នុងបន្ទប់កាត់សក់ព្រឹបកាត់ឲ្យស្រេចឲ្យភីលៀងហ្នឹងឲ្យមេដោះតែឆ្លាប់ទៅនោះម្ដងហ្នឹងយកសក់ហ្នឹងទៅលក់ឲ្យកូនសិទ្ធិអ្នកមានហ្នឹងនៅក្នុងស្រុកជាមួយគ្នាហ្នឹងអីណោក្រំតែដឹងថាសក់កាត់ដាច់បាត់ហើយចោះចម្លៃក្រឹបមិនលក់ទេហើយទៅមិនលក់ទេហើយទៅអញទិញសក់មនុស្សរស់អញមិនមែនទិញសក់មនុស្សងាប់ទេថាអញ្ចឹងដាច់ពីក្បាលហើយថាសក់មនុស្សងាប់ទៅហ្នឹងអញ្ចឹងទៅដល់ទៅអ្នកដែលយកទៅហ្នឹងចិត្តទន្ទួយទេចង់លក់ពេកទៅឥឡូវថាឲ្យ8កហបណៈចោះតាំងពី1000កហបណៈមក8កហបណៈត្រឡប់ចុះត្រឡប់ឡើងទៅកូនស្រីអ្នកកំសត់ដែលកាត់សក់ហើយនឹងថា8កហបណៈទៅលក់ដែរដើម្បីឲ្យទៅបានចង្ហាន់បិណ្ឌបាតនឹងនិមន្តលោកឲ្យមកគង់ចាំនៅផ្ទះស្រេចទៅហើយហើយថ្ងៃចិត្តត្រង់ហើយនិយាយមិនលក់អីបែប8កហបណៈនឹងព្រឹបលក់បានប្រាក់រត់វឹងទៅផ្សារទិញម្ហូបអាហារសក់គ្រប់យកមកធ្វើចង្ហាន់បិណ្ឌបាតនឹងចែករំលែកទៅមួយអង្គមានចង្ហាន់បិណ្ឌបាតស្មើនឹង1កហបណៈ8អង្គនឹងគ្រប់លមនទាំង1កហបណៈ1កហបណៈដាក់បាតដល់ព្រះមហាកច្ឆាយនៈនិងព្រះថេរៈបន្តបន្តទៅកណាគុណវិជ្ជាទានសិទ្ធិព្រះអរហន្តលមនអីនឹងអញ្ចឹងរៀបចំចាត់ចែងព្រឹបតាន់ថ្ងៃត្រង់ទាំងមិនតាន់អីទេមិនតាន់ផុតត្រង់ទេតែលោកមុនបិណ្ឌពីព្រឹកដែរដល់អញ្ចឹងទៅព្រះថេរៈមិនបានឆាន់នៅនឹងផ្ទះនឹងទេតាមអធិស្ឋានរបស់លោកដោយអំណាចអភិញ្ញាដែលបានសម្រេចលោកហោះចេញពីផ្ទះនឹងទាំង8អង្គបន្តឲ្យលប៉ៃទៅទៀតបន្តឲ្យលប៉ៃចេញទៅមួយប្រៃទៅមួយទៀតប្រៃទៅនាងនឹងមើលខូនចឹងថាសបាយចិត្តសបាយជ្រះថ្លាសបាយណាស់ត្រង់ដែលថាខ្លួនបានធ្វើបុណ្យជាមួយនឹងព្រះអរហន្តយ៉ាងនឹងពេញចិត្តណាស់ព្រះថេរៈនិមន្តឆាន់នៅក្នុងកញ្ញាឧទានរបស់ព្រះរាជាចន្ទបច្ចោតនៅពេលហ្នឹងអ្នករក្សានៅសួនអុតឈៀនរក្សានៅស្ដាររំលងបន្តិចកំតាំងដល់ហ្នឹងរំលងបន្តិចរំលងត្រង់ដែរអញ្ចេះត្រង់ដែរថានៅពេលដែលនាងស្រីដែលជាម្ចាស់ទៀននឹងឯងបានថ្វាយទៀនដល់ព្រះថេរៈហើយក្នុងពេលហ្នឹងបន់កើតឡើងក្នុងបច្ចុប្បន្នទៀតមុនដំបូងនឹងរៀងអមអៀនមិនសូវបានចេញមកប្រមាណទេធ្វើដោយដៃរបស់ខ្លួនឯងមែនប៉ុន្តែឲ្យមេដោះនឹងយកមកប្រគេនលោក8អង្គអីនឹងសັບគ្រប់ទៅប៉ុន្តែព្រះថេរៈនឹងព្រះមហាកច្ឆាយនៈនឹងអនុគ្រោះដល់នាងដែលជាម្ចាស់ទេយ្យធរនឹងសុំឲ្យនាងចេញមកទៀតនៅក្នុងពេលហ្នឹងនៅក្នុងតែរឿងនៃអត្ថកថានឹងបានសម្ដែងប្រាប់ថាការដែលក្រំតែបានមកឃើញព្រះថេរៈស្វ័យបង្គំលោកដោយសេចក្តីជ្រះថ្លាក្នុងពេលហ្នឹងបាត់ភ័យបាត់ខ្លាចបាត់អៀនបាត់អន់ទៅនឹងអញ្ចឹងទៅសក់ហ្នឹងក៏ស្រាប់តែដោះយ៉ាងលឿនទៀតដោះពីក្បាលចេញមកវិញដោះយ៉ាងលឿនថាស្អាតជាងដើមទៀតដែលរំលងបាញ់មិញហ្នឹងគឺកន្លែងហ្នឹងផងក៏ចង់ផ្លិចកន្លែងហ្នឹងណាដោះស្អាតលើដើមសក់នឹងលឿនធ្លៀមនឹងណាទៀតដោះលឿនណាចេញមកលឿនឲ្យល្បីចេញមកលឿនស្អាតល្អអញ្ចឹង
ហើយបានព្រះភេរៈនឹងនិមន្តឆាន់ញ៉ហាន់នៅក្នុងកញ្ញាឧទ្យានដែលជាឧទ្យានរបស់ព្រះរាជាអុចិនក្នុងនគរអុចិននេះនឹងគឺប្រវត្តិចន្ទបច្ចោតនៅពេលនោះអ្នកណែយាមសួនឧទ្យានបានទៅក្រាបទូលដល់ព្រះរាជាថាមកបារោហិតកចានៈបានបួសហើយហើយមួយលើដោយព្រាហ្មណ៍7អ្នកទៀតបានបួសហើយនិមន្តឆាន់ញ៉ហាន់បិណ្ឌបាតនៅសួនឧទ្យានព្រះរាជាវឹកទាំងវឹកមួយបរិវារមកផ្សាយបង្គំព្រះថេរៈកាលដែលឆាន់ញ៉ហាន់រួចហើយក៏សន្ទនាពាក្យជាទីរលឹករស់រាយសពគ្រប់ប្រការពិតមែនដែលថាមិនបានព្រះសាស្តាស្ដេចយាងមកប៉ុន្តែមិនបានធ្វើឲ្យព្រះរាជានឹងអអន្តតិអីឡើយព្រោះអធិស្រ័យនឹងគឺត្រូវគ្នានឹងព្រះថេរៈព្រះមហាកច្ឆាយនៈណាទៀតមានអធិស្រ័យត្រូវគ្នាសន្តានាសំណេះសំណាលអំពីចង្ហាន់បិណ្ឌបាតដែលបានមកឆាន់នៅក្នុងពេលនេះតើបានពីកន្លែងណាព្រោះថាមិនធ្លាប់មានលោកនិមន្តបិណ្ឌបាតណាតើមានណាជ្រើសថ្លៃដើម្បីថ្លៃចង្ហាន់បិណ្ឌបាតអញ្ចឹងព្រះថេរៈក៏មានព្រះថេរៈដីការៀបរាប់ថ្លែងនៅព្រះវិជាអំពីកូនស្រីសិទ្ធិនិងសិទ្ធិធីតាដែលបានបរិច្ចាគដល់ខ្លាំងក្លាព្រោះថាក្នុងសម័យហ្នឹងគេរក្សាសក់គេស្រឡាញ់សក់ណាទៀតប៉ុន្តែហ៊ានកាត់ទោះជាឲ្យតម្លៃកហបណៈមិនបានថ្លៃយ៉ាងណាតែថាសក់ចិត្តទៅពីលក់ដើម្បីបានចង្ហាន់បិណ្ឌបាតមកប៉ុណ្ណឹងដល់រៀបរាប់អញ្ចឹងទៅស្រាប់តែព្រះរាជានឹងជ្រះថ្លានឹងនាងឯនោះទៀតណាជ្រះថ្លាដោយសារបុណ្យរបស់នាងនឹងផងជ្រះថ្លានឹងព្រះថេរៈ8ព្រះអង្គនេះផងទាំងជាព្រះអរហន្តទាំងឥន្ទ្រីសកុតសកុំសំរម្យសពគ្រប់ប្រការហើយជាព្រះអរហន្តបានអភិញ្ញាបានបដិសម្បទាពាក្យសំដីព្រះថេរៈដីកាចេញទៅយ៉ាងណាយ៉ាងណាប្រកបដោយធัวអាប្រកបដោយពាក្យមានប្រយោជន៍100មួយម៉ាត់មួយម៉ាត់ស្ដាប់ទៅនឹងយ៉ាងជ្រៃជ្រះថ្លាកើតឡើងសំតាមឧបនិស្ស័យមានមកផងហើយក៏នឹកជ្រះថ្លានឹងនាងឯណោះដែលសុខចិត្តលះបង់ណាលះកាត់នៅសក់យ៉ាងណាដើម្បីបានចង្ហាន់មកប្រទេនព្រះថេរៈឆាន់នឹងអញ្ចឹងនឹកជ្រះថ្លាណាទាំងដែលព្រះអង្គជាស្ដេចមិនទាន់បានធ្វើទៀនផងនាងនោះបានធ្វើមុនជ្រះថ្លានឹងនាងនឹងឲ្យគេទៅអញ្ជើញនាងនឹងនាំនាងនឹងយកមកមិនមែនយកមកលមួមឯណាទៀតយកមកបានជាអគ្គមហេសីនៃព្រះរាជាចន្ទបច្ចោតនឹងឯងនាងនឹងបំនឹងបានឲ្យផលក្នុងបច្ចុប្បន្នដល់នាងនឹងបានជាមហេសីនៃព្រះរាជាទៀតហើយក្នុងនឹងមិនបានជារៀបរាប់ថាព្រះរាជានឹងមានមហេសីអីមុនយ៉ាងម៉េចយ៉ាងម៉ាអីអត់ទេគឺថានាងដែលបានមកនឹងជាអគ្គមហេសីនឹងតែម្ដងនឹងអញ្ចឹងហើយជ្រះថ្លានឹងព្រះថេរៈណាស់ទៀតដែលបានបន់មកយ៉ាងនឹងនឹករលឹកឃើញព្រះគុណរបស់លោកញឹកញាប់រឿយរឿយហើយក៏មានបត់ទៀតព្រះទេវីរបស់ព្រះបាទចន្ទបច្ចោតនឹងមានបុត្រកើតកូនមកនឹងនឹករលឹកដល់ឪពុកដីតាជាសិទ្ធិនោះស្លាប់ទៅអត់បានដឹងថាកូនស្រីនឹងបានធ្វើជាមហេសីស្ដាច់នឹកស្នោះឪពុកម្ដាយណាស់អញ្ចឹងទៅក៏ដាក់កូនដែលបានកើតមកនឹងឈ្មោះកោបាលដូចឈ្មោះរបស់ឪពុកយ៉ាងដែលត្រូវជាជីតានោះដាក់ឈ្មោះទៅកោបាលហើយ
នាងទេវីហ្នឹងក៏មានឈ្មោះថាកោបាលមេដាទេវីគឺដាក់ឈ្មោះទៅតាមកូនហ្នឹងក្រោយមកក៏សំណូមពរព្រះរាជាក៏សាងនៅវត្តមួយនៅក្នុងឧទ្យានហ្នឹងទានកញ្ញាឧទ្យានហ្នឹងថ្វាយដល់ព្រះថេរៈនិងព្រះថេរៈសម្ដែងព្រះធម៌ក្នុងឧទ្យាននេះនៅគោញ៉ាំងសេចក្តីជ្រះថ្លាខ្ញុំកណា